បើសមត្ថភាពសន្សំលុយគ្មានទេកុំរកស៊ីមានន័យថាបើយើងអត់មានសមត្ថភាពសន្សំហើយយើងចូលរកស៊ីមានន័យថាយើងកំពុងយកខ្សែមួយមកចងកខ្លួនឯងបណ្ដាហើយទាញបន្តិចដល់ពេលមួយដាច់មានអ្នកធ្លាប់លើកឡើងដែរគាត់សួរថាតើគាត់គួរតែសន្សំលុយសិនឬក៏គាត់គួរតែខ្ចីលុយធនាគារដើម្បីបើកអាជីវកម្មរកស៊ីនៅក្នុងអាជីវកម្មគេមិនអោយទេខ្ចីលុយគេមកបើកអាជីវកម្មគេមិនអោយធ្វើទេព្រោះអាជីវកម្មវាប្រថុយណាស់មិនមួយចានទឹកមួយចានគោកណាមួយចានគោកពីរចានគោកបីចានគោក4ចានហើយអាចមានទឹកភាគច្រើនគឺគោក10ជោគជ័យបានមួយហ្នឹងហើយមិនយើងត្រូវប្រថុយអញ្ចឹងបើអញ្ចឹងពេលណាបើកអាជីវកម្មបានសំលុយមកសម្បត្តិសំលុយនិងសន្សំកិត្តិយសមានន័យថាម៉េចកាលណាយើងមានកិត្តិយសមានទំនុកចិត្តយើងហៅគេមកចូលខ្លួនមកយើងបើខ្សែធុតរួងអស់គ្នាអត់មានជីវិតណាទេយល់ទេអត់មានបំណុលទេព្រោះថាបើចំណេញអស់គ្នាដែរហើយគេមើលមកគេទុកចិត្តយើងគេចូលខ្លួនមកយើងរកស៊ីបានហើយថាខ្ញុំសន្សំពេលណាបានបើសមត្ថភាពសន្សំលុយគ្មានទេកុំរកស៊ីមានន័យថាបើយើងអត់មានសមត្ថភាពសន្សំហើយយើងចូលរកស៊ីមានន័យថាយើងកំពុងយកខ្សែមួយមកចងកខ្លួនឯងបណ្ដាហើយទាញបន្តិចដល់ពេលមួយដាច់មិនដាច់ខ្សែដាច់កព្រោះថានៅពេលដែលយើងមានលុយយើងរកស៊ីយើងនឹងចាយលុយគេដោយអូនបន្តិចព្រោះថាលុយយើងនិយាយចេះគ្រប់គ្រងហ្នឹងអញ្ចឹងត្រឡប់សន្សំមុនចេញរកស៊ីហើយជិះសួរខ្ចីលុយពេលណាខ្ចីពង្រីកមានអាជីវកម្មដើរវិញណាយើងបរិយាទៅវាមិនចាញ់ច្រើនជាងមុនអូម៉ាថាគង្គៀដឹកជូនមានម៉ូតូ2គ្រឿងទឹកដាច់ហើយគង្គៀទាញថែម៉ូតូមួយទៀតមកមិនកើតបាន3គ្រឿងម៉ូតូមួយរហូតមួយថ្ងៃបាន20រៀល2បាន40 3 60បាត់ហើយដល់ពេលគង្គៀគាត់ខ្ចីថែម4 80ឃើញហ៎ព្រោះវាដើរហើយហ្នឹងអញ្ចឹងគាត់ថាថែមទៅចលផលឲ្យវាយើងខ្ចីបានព្រោះយើងដឹងទៀតថាតើយើងចំណេញមួយឆ្នាំប្រហែលអូម៉ាមួយឆ្នាំយើងចំណេញបាន 30% យើងត្រូវតែខ្ចីធនាគារធ្វើម៉េចត្រឹមយ៉ាងច្រើនអត់ឲ្យដល់10ទេអូករណីមានបញ្ហាណាមួយទៀតមិនថាក្រុម30ខ្ចី28មិនរួច 2% យើងនៅសល់មិនរួចនៅខូចនៅអីនៅសក្តិរិទ្ធនៅអីទៀតនៅគ្រឿងនៅមើលមិនឃើញទៀតអញ្ចឹងយើងត្រូវខ្ចីថ្មីក្រុម10អាច7 8 6អីចឹងទៅយល់ទេអញ្ចឹងបានរកស៊ីកាន់តែធំការប្រាក់គេចោលចាងកាន់តែទៀតព្រោះដោយសារគេរកស៊ីមែនទេព្រោះតែការច្រើនរត់អត់រួចហ្នឹងមានអីបងថងហុចអ្នកដែលដួលភាគច្រើនគឺខ្ចីលុយការពាក់ច្រើនតែសិក្សាមើលអ្នកដែលដួលគឺអញ្ចឹងព្រោះស្អីគាត់អត់មានលទ្ធភាពរកលុយទៅបង់សងឲ្យគេវិញទេចំណេញមិនបានលេងអ្នកខ្លះការមួយខែ 5% មួយឆ្នាំ 60% ហ្នឹងយើងរកអីចំណេញមួយខែ 60% មួយឆ្នាំ 60% រកស៊ីគេអ្នកខ្លះឲ្យ 10% មួយខែមួយឆ្នាំ 120% រកស៊ីគេយល់ទេអញ្ចឹងគាត់ត្រូវការលុយថ្មីចាក់ចូលរហូតដើម្បីយកសងអ្នកចាស់ដល់ពេលអត់មានលុយថ្មីចាក់ចូលដួលមកករណីបានលុយថ្មីនៅពេលសេដ្ឋកិច្ចល្អសេដ្ឋកិច្ចមិនអ្នករកលុយបានអញ្ចឹងអ្នកឃើញយើងមានលុយឲ្យគេទៅវិញអញ្ចឹងគេចេះចាក់ចូលតែដល់ពេលសេដ្ឋកិច្ចអត់បានអ្នកនឹងត្រូវការលុយទាដកដើមទៅវិញពេលហ្នឹងគឺដួលអត់មានលុយថ្មីចូលហើយអ្នកលុយចាស់ទាយកទៅវិញត្រូវតែចេញរកស៊ីហូរល្មិចបើអត់ចេះហ្នឹងតែគ្រប់គ្រងលុយអញ្ចឹងឲ្យគ្នានឹងទៅបន់ខុសឲ្យលក់គេម៉ែលក់គេអីអញ្ចឹងត្រូវឲ្យគ្នាធ្វើអីដែលសមជាមួយស្ថានភាពពិតមិនមែនតាមតែយើងទេបើយើងរកស៊ីយើងមានឡើងមានចុះគាត់និយាយចឹងមានឡើងមានចុះហើយបើសិនជាត្រូវឡើងវិញគឺឡើងបុបទៅហ្មងអញ្ចឹងខ្លាចជាអ្នកមានតែបើសិនយើងអត់រកស៊ីទេយើងសុកចិត្តធ្វើការឲ្យគេរហូតណាយើងគ្មានខ្លាចជាអ្នកមានទេព្រោះប្រាក់ខែយើងចេះថេរហូតចឹងតែអញ្ចឹងអាការយកឃើញហ្នឹងមិនដែរបងការយល់ឃើញហ្នឹងវាអត់ខុសទេគ្រាន់តែវាមិនត្រូវអត់ខុសដោយសារពួកគាត់យល់ឃើញតាមអ្វីបើគាត់យល់ចំពោះគាត់គឺអត់ខុសទេតែចំពោះយើងដែលមានផលនិតចម្រើនវាអត់ត្រូវហើយមិនបានត្រូវនិយាយថារកស៊ីហ្នឹងមិនធ្វើការគេអតិជនរបស់យើងនឹងមិនច្បាយយើងមិនចឹងបើយើងធ្វើអត់កើតមានណាគេគ្រប់គ្រងយើងអើមកគង្គីអីទៅរកស៊ីលក់ខ្ទាវហើយខ្ទាវធ្វើឆ្ងាញ់មែនណាតិចថាហ្នឹងហើយតើយើងធ្វើឆ្ងាញ់សេវាកម្មល្អបានយើងមានអតិជនច្រើនមិនយើងរកលុយបានហើយសួរអ្នកធ្វើការវិញមិនបានយើងធ្វើការឲ្យប្រាក់ខែថេរចឹងយើងចូលដំបូងយើងអត់សូវចេះអីផងយើងប្រាក់ខែតិចវាអត់ចម្លែកយើងធ្វើការយូរនៅប្រាក់ខែតិចហេតុអីបានយើងត្រូវប្រាក់ខែតិចចូលមកដំបូងប្រាក់ខែតិចគេបរៀនយើងហួចធ្វើការយូរយើងធ្វើការកើតហើយយើងបរៀនគេវិញទៀតហេតុអីនៅប្រាក់ខែតិចត្រូវសួរខ្លួនយើងវិញមិនចឹងគេអាចដល់ប្រាក់ខែរាប់ពាន់ 3-4 ពាន់ដុល្លារបានហេតុអីយើងធ្វើមិនបានហ្នឹងហើយបើយើងមិនបានផងយើងទៅរកស៊ីយើងនៅតែមិនបានដូចគ្នាពោះកន្លែងណាក៏ពុតផ្សេងដែរថាបើយើងនៅតែខ្សោយយើងតែមិនមែនរីកចម្រើនផងនិយាយទៅស្អីក៏រីកចម្រើនដែរអញ្ចឹងខ្លួនយើងជារឿងសំខាន់ឥឡូវអូម៉ាថាគង្គីអីធ្វើការបានប្រាក់ខែ $5,000 ថេមួយឆ្នាំ 60,000 សួរថាគង្គីអីបើទៅរកស៊ីវិញដើម្បីចំណេញមួយខែ $5,000 ហើយត្រូវបោះទុនប្រហែលច្រើនណាស់
อันนี้อันมีต้นเนี่ยมีหันไปขานมันเฮ้ยบอกต้นนี้เบอร์สันจะอัดจะไหนดูขาดเลยหอบมืดนั่นไปโดยแต่ขณีตีอะไรกินใจทั้งเธอการบันโดยฉันทิมคบไว้ลอยหอบปล่อยเรียนเมื่อใส่เก๊กเซนนาปิชายยะซีโอบอกกูบอกเลิกนะเรื่องท่าตรอบเชียงมาปอนเรียนให้ชวนเนี่ยลูกเตี้ยมาเนี่ยเป็นลอยแบบนั้นอะไรยังโจจะปริบทิพย์มันนึกโจใช่มันเนี่ยปีเนี่ยโยมมันใหญ่อะไรยมเลิกเนี่ยมันเนี่ยปีเนี่ยโยมมันใหญ่เป็นเด็กเนี่ยได้กันไหมมันที่คันจังนะยังโชว์กับดาละtôi cùng kia tôi đang ngày bong hoàng ngay tôi chỉ nè họ xì mùi chẳng bắt mấy bắn bong chứ như thử cho cả ta như cung dọa mặc hay bị khay vô mình giấy hay ta bị bỏ lòm nghe ô thử họ xì chứ như thử mời cái pe là cái này đúng là cái này chỉ bẹ cái pe nan nè về ta nè giờ lấy những chất thử ở cái này thơ ấy đại xong chỉ muốn tan cái bất men tan thì dương đi thử tôi tranh họ xì họ là mấy bữa ọt trẻ ta cũng không lôi chứ ở cái này nó từ bọn kho ai lụa kề mai lụa kề ấy rồi mấy anh hướng bắt con dây hướng bắt chọn kia hao mòn dây cho muối mòn thẳng nè năng đừng cả thế mãi thế là kia còn mòn toàn ai thơ ở đây bị tròn khla bò thơ thích bẹ kia quay nè score này mà khủng nè khla đọc cho nam mà toàn hồi hùng đâu chẳng xua tha họ si thơ cả sai là luôn trường tê thay dân chơi chất chỉ vật bạc nè vì ăn mình khó ăn mình trời tê bộ sai mà được dân vì cầm nọt chùm nôn lôi muối tao đo cầm đặt năng tới bị lạnh khá nên rồi chứมีแต่การเธอเปียหุ่นหรือมวยก่อเป็นอย่างจอหนาทรอปไว้อย่างนั้นบ้านคลายเชียร์สุดไทยในการนั้นวิปัสสกับแม่นัดบาจึงทายจังคลายเชียร์สุดไทยเธอแต่แจกข้างแต่ก่อนนั้นdương mấy bạn thầy dương chẳng phải chỉ thầy với dương hết đấy mình chẳng bạn đối chợt dương mới khơi ta gốt sai phải bẹt sai đến dương từ tôi vô bạn nào chẳng su kron ai sân môn hạ nhom trong miên đảo si ai miên su kron ai sân ta dương bình chật là nè định vào rần mà phải chẳng mặt thái còn ăn là bài ca hay rành mà thôi chìm chung pram rồi tầm bỏ như thơ bàn ăn bình chật phơ on là cũng bong ở thôn mùi tiệt ở dồn dương khơi là không phải một dương khơi ở miền cam thi event này thông thống á dương khơi phụ đà ra để quạt cho room xảy ra ta cho một tập lắng bữa đó mình sấy mới tới cứ trong xã để kìm mong thở hơi bữa đó mình phố cứ trong bàn này năng chỉ cu chỉ đây cu chỉ ấy snai hai dòng thởแต่ยังตั้งท่าดำใบสารนั่นคือจำนายไปปนเอานักละตั้งปีปันเริ่มมามองฟันใบพักแต่เธอล้วนนะดำใบหลังนี้โชว์รวมนั่นไงยิงเธอบ้านอดยังไงยิงมือขึ้นจากไรกี่สารมาในตีได้กี่บ้านยิงแต่อาจจะไปห้างจะสิ้นเนี่ยตั้งกี่จำนายอีกแล้วยังไงนั่นไงอะไรนั่นได้สำคัญยังไงจังบ้านเนี่ยเดี๋ยวมีนหมองมีนลอยก็แมนต์ prefer จังบ้านลอยดิเนี่ยทำอะไรแต่ก็ประดาวแต่เลือกได้สบายมาขอดกดริรีจมูกก็ได้สบายมาขอดแต่จะกดพังอยู่ตัวลอยนั่นไปขาดนอนไอ้แล้วมาดูกงเกียรีมือเลือกดมได้ตัวมันจังก็เป็นใส่ดมนะแต่บุกงกีจังมันแต่ใส่ดมอัดช่วยจะเลือกดมไหนแต่เราไปเทนี่ยังไงนั่งไงนั่งจังมองจังปิดกระไรนึกที่กึศไปถือสั้นก็มายิงกึศเข้าแล้วไปยิงกึศเข้ายืนนั่งอัดตัวมาเอาไปยิงช่องมันเต้ให้ยิงไอ้อัดเป็นจัดเต้จังตลอดมาวันเท้าจังเป็นลอยเฉินเป็นปลาแต่เธอไม่เป็นลอยเฉินเนี่ยเธอไม่เอาคนไอ้เมียก็ได้สักบันนาโมชบาโลให้ปลาดาวแต่เลยวีอยู่เธอมีลอยลอยไปขาดคนไอ้อาจจะยังเจนซ้ำจะตกได้เฮ้ยไปยังอัดเจนซ้ำอัดเจนตกได้ให้เป็นแฮปพอชบาโลฮะยังหัวลอยมากอดซ้ำเลยจังบงใหญ่แท้เธอไม่เคยเตอร์หึงเหอลอยในบ้านเฉินเธอปลาได้ก็สู้เธอไม่บันเหอลอยในบ้านเฉินถ้าก็ถือเธอไม่ไก่คลายชนะมีด้วยเคบานะก็ชิงงอวะไปทำเบิดคืนเพลย์đó sẽ bánh hai căn thống thật hai chờ nàyอะไรอุทธรมวยเจ๊สไนอย่างอะไรเลยเนี่ยมักจะกระเบิดกดหินอ้อยบนเนอเนี่ยแต่ปากกาคาง AI นั่นไงขวัญได้เช่นพิกรมพลทมไป AI กดหินอ้อยหมวยเลียดถ้ากดกัดที่มวยชั่วโมงซุปเปอร์อินเทลเจนต์เฮ้ยกดจองมาอเล็กซานเดอร์วางโจมรวมกรมอเล็กซานเดอร์วางนั่นคือ founder บอกกรมพล Scale AI แต่ไปนั่งกับเจ้าmấy nháสักบักใจเลยเชื่องดับวันนี้นะติ้งกำพลหนึ่งยอมมองดับไม่ยอมไปนั่งไว้จะพิมพ์ใช่ยันสมานตะพิมพ์จังสู้ท่ายืมเงินสมานตะพิมพ์อ่อนไปยืมเงินสมานตะพิมพ์เงินเลยฝ่ายอังเลยเรามาท่ายังจอมันแผลให้ปีเมื่อหนึ่งล้านจ้ะโอ้ท้อโอ้ยยืมกระเทียมขลังยืมสลังหัวมือสองไม้ออกมายืมเลยสองไม้ยืมจงมันปีเมื่อบาทเถอะแต่เบอร์สั้นที่ยืมพุทธิเป็นสมานตะพิมพ์ยืมสลังหัวมือท่าสองไม้กรมพลหน้าหัวจุ่มตะวันเชิญอย่างเงี้ยหัวทมอย่างเงี้ย
យើងចូលក្រុមហ៊ុននឹងពុបសុំជួបប្រធានធំជាងគេបំផុតបើអាចបត director មកសួរមើលថាតើក្រុមហ៊ុននឹងមួយឆ្នាំក៏ចំណូលបានអត់លោថាក្រុមហ៊ុននឹងគេថាក្រុមហ៊ុនគេមួយឆ្នាំគេរកចំណូលសុទ្ធបាន500លានយើងប្រាប់ហើយឥឡូវឲ្យប្រាក់ខែខ្ញុំ20000ខ្ញុំ100បាន1000លានគេឲ្យថាប៉ុន្តែសួរមើលយើងថាយើងមិនហ៊ានឥឡូវជាក់ស្លឹកជាក់ស្ដែងមួយទៀត Starbucks គ្រាន់តែ hire គាត់ទៅចរចាជាមួយនឹង CEO ក្រុមហ៊ុនfast food ដែរដូចជាឈ្មោះ Chipotle ហ្នឹងក្រុមហ៊ុន fast food មួយទៀតគាត់តែចរចាត្រូវភ្លាមពាក្យហ៊ុន Starbucks boom ឡើងប្រហែល100លានដុល្លារឡើងប្រហែល1000មិន100ឡើងចូល1000លានដុល្លារភ្លាមប៉ុន្តែដើម្បីយកពាក្យហ្នឹងបាន Starbucks ត្រូវតែចាយលើទិញបដិកងត្រាហើយនឹងឲ្យបុណ្យទៅគាត់អស់100លានទៀតគាត់ចូលមក Starbucks បានតែកន្លះឆ្នាំគឺថាប្រហែលខែមុននេះ Starbucks ខែលុយគាត់96លានទៀតតែគេថាអត់ខែទៅចំណេញពួកគាត់ដាក់គាត់មកផ្សេងឡើងខ្លាំងហើយមិនបានគេដឹងថាគាត់ខ្លាំងព្រោះនៅពេលដែល COVID ផ្ទុះកំឡុងពេលហ្នឹងគ្រប់ក្រុមហ៊ុនចំណីអាហារអស់សិតតែដោនផ្សេងតែមានតែ Chipotle មួយឡើងដែរអានោះមកឲ្យពីសមត្ថភាពឃើញអត់អញ្ចឹងឃើញខ្លួនឯងមានសមត្ថភាពទៅខ្លាចអីហ្នឹងហើយតែសមត្ថភាពខ្លាំងជាងគាត់លុយបានច្រើន